ឆ្លើយតបទៅនឹងការបង្ហោះវីដេអូថតរត់នៅទីតាំងនៃប្រាសាទអង្គរវត្តតាមលំនាំហ្គេមបរទេសឬហៅថា Temple Run ដែលកំពុងពេញនិយមពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមទំនាក់ទំនងសង្គមនោះអាញាធរជាតិអប្សរាអះអាងថាការអនុញ្ញាតបែបនេះគឺដើម្បីផ្សព្វផ្សាយលើកស្ទួយប្រាសាទខ្មែរនិងតំបន់ទេសចរក្នុងប្រទេសកម្ពុជាអ្នកនាំពាក្យអាញាធរជាតិអប្សរាលោកឡុងកុសលបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃទី28ខែសីហានេះថាការអនុញ្ញាតឲ្យភ្ញៀវទេសចរថតរូបវីដេអូរត់នៅទីតាំងនៃប្រាសាទអង្គរវត្តម៉ែតាមលំនាំវីដេអូហ្គេមបរទេស Temple Run មានគោលដៅផ្សព្វផ្សាយលើកស្ទួយប្រាសាទខ្មែរនិងតំបន់ទេសចរក្នុងប្រទេសកម្ពុជាលោកលងកសលបានអះអាងថាអាជ្ញាធរជាតិអប្សរាបានអនុញ្ញាតឲ្យភ្ញៀវទេសចរទាំងអស់ថតប៉ុន្តែតម្រូវឲ្យភ្ញៀវទាំងអស់ត្រូវអនុវត្តក្រមប្រតិបត្តិអង្គរដែលបានកំណត់ឲ្យបានត្រឹមត្រូវលោកថាភ្ញៀវទេសចរប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះថ្នាក់នានាដែលអាចកើតមានជាយថាហេតុនៅពេលថតវីដេអូរត់នៅទីតាំងប្រាសាទអង្គរវត្តខ្មែរក្រមប្រតិបត្តិអង្គរហាមមិនឲ្យស្លៀកពាក់សិចស៊ីហាមប៉ះចម្លាក់ឬថ្មប្រាសាទបង្កការរំខានដោយសម្លេងនៅកន្លែងទីសក្ការៈបូជាហាមចូលទីតាំងដែលហាមឃាត់និងទីគ្រោះថ្នាក់ជាដើមតាមការចុះផ្សាយរបស់កាសែត Hong Kong South China Morning Post និងកាសែត Bloomberg ថ្មីៗនេះលោក Simon Varak អ្នកអភិរក្សប្រាសាទខ្មែរបានឲ្យដឹងថាការរត់នឹងហក់ដោយសេរីនៅលើប្រាសាទអង្គរវត្តខ្មែរដែលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ថាជាការជន់ឈ្លីដល់សាសនានិងវប្បធម៌ខ្មែរលោក Simon Varak បានឲ្យដឹងបន្តទៀតថាទង្វើរបៀបនេះគ្មានសោះឡើយនៅតាមបណ្ដាព្រះវិហារដែលជាទីសក្ការៈនៅប្រទេសលោកខាងលិចលោកថាលោកបារម្ភថានឹងធ្វើឲ្យខូចខាតដល់ថ្មប្រាសាទដែលមិនអាចជួសជុលបានទៅថ្ងៃមុខគេសង្កេតឃើញថាមួយរយៈចុងក្រោយនេះភ្ញៀវទេសចរខ្មែរនិងបរទេសដែលភាគច្រើនជាយុវជនក្មេងៗបានបង្ហោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook និង Instagram ឬ TikTok អំពីការថតរូបវីដេអូរត់លើប្រាសាទនិងជុំវិញប្រាសាទអង្គរវត្តរបស់ខ្មែរតាមលំនាំវីដេអូហ្គេមបរទេសមួយឈ្មោះថា Temple Run សប្ដថ្ងៃនេះគេសង្កេតឃើញថាវិស័យទេសចរនៅប្រទេសកម្ពុជាកំពុងធ្លាក់ចុះធ្ងន់ធ្ងរខណៈប្រទេសដែលនៅក្បែរខ្លួនដូចជាវៀតណាមថៃនិងឡាវកំពុងទទួលបានភ្ញៀវទេសចរយ៉ាងច្រើនក៏គ្រឹកក្រែងក្រុមអ្នកវិភាគនយោបាយអះអាងថាវិស័យទេសចរនៅកម្ពុជាធ្លាក់ចុះដោយសារតែគេចាត់ទុកថាជាប្រទេសដែលមានអូក្រិដ្ឋកម្មគុណធ្ងរហើយទៅថ្ងៃមុខកម្ពុជាអាចនឹងដូចប្រទេសកូរ៉េខាងជើងដែលភ្ញៀវទេសចរចូលទៅកម្ពុជាគ្រាន់តែទៅដើម្បីស្រាវជ្រាវអំពីទុក្ខវេទនារបស់ពលរដ្ឋខ្មែរជំនួសការធ្វើដំណើរកំសាន្តតែប៉ុណ្ណោះ